គ្នាខ្ញុំបាទផុនតារ៉ូបាទថ្ងៃនេះចង់មកណែនាំអ៊ំពូមីងនៅសេវាកម្មថ្មីមួយទៀតហើយមុននឹងនិយាយដល់សេវាកម្មអ៊ំពូមីងដឹងស្រាប់ហើយក្រុមហ៊ុនហូយុនកសិកម្មគឺជាក្រុមហ៊ុនផលិតនិងចែកចាយជីសរីរាង្គអញ្ចឹងនៅក្នុងទេសនាញ់ក៏យើងធ្លាប់បាទមានជាធាតចូលទៅតាមសហគមន៍ក៏ដូចជាខាងក្រុមអ្នកផលិតបន្លែផងដែរគឺយើងមានម្សៅកបោយើងមានជីទឹកបើបំពន់និងជីក្របសរីរាង្គហើយដោយសារយើងមើលឃើញថាការធ្វើផ្ទះសំណាញ់នេះគឺមានច្រើនកន្លែង ចឹងក្រុមហ៊ុនរថយន្តកសិកម្មយើងក៏មើលឃើញពីផលវិបាកដែលអង្គភូមិខ្លះដែលគាត់បានទៅសហការជាមួយនឹងក្រុមការងារផ្សេងផ្សេងដែលគាត់ផលិតជាផ្ទះសំណាញ់ដែរតែអត់មានប្រសិទ្ធភាពមានន័យថាការផលិតផ្ទះសំណាញ់មកដាំដំណាំទៅវាខូចដដែលអញ្ចឹងវាបញ្ហាមកពីកស៊ូបាទបញ្ហាមកពីដែកការសាងសង់អីផ្សេងផ្សេងអញ្ចឹងក្រុមហ៊ុនរថយន្តកសិកម្មបានបង្កើតជាក្រុមការងារមួយដែលគាត់មានជំនាញពិតប្រាកដច្បាស់លាស់តែម្ដងដែលគាត់មានបទពិសោធន៍ បាទជាង10ឆ្នាំជាងជាមួយនឹង Green House ក៏ដូចជា Nut House នៅក្នុងប្រទេសកម្ពុជារបស់យើងហើយក្រុមហ៊ុនហូយុនកសិកម្មគឺយើងមានសេវាកម្មសម្រាប់សាងសង់ផ្ទះសំណាញ់ជូនអ៊ំពូមីងទាំងអស់គ្នាហើយជាឱកាសបើសិនជាអ៊ំពូមីងទាំងអស់គ្នាជាសហគមន៍ឬក្រុមអ្នកផលិតដែលត្រូវការដាំដំណាំនៅក្នុងបាទផ្ទះសំណាញ់អញ្ចឹងបើសិនជាមានចម្ងល់ក៏ដូចជាព័ត៌មានបន្ថែមអាចធ្វើការទំនាក់ទំនងតាមលេខទូរស័ព្ទដែលមានលើអេក្រង់ស្រាប់បាទសូមអរគុណ។